បងឈិនចង្កងគាល់បងអូនស្រីទៅបងអូននឹងទិញផ្ទះចល័តមួយដើម្បីឲ្យគាត់ស្នាក់នៅដើម្បីរស់តទៅទៀតណាហើយ មានបានមុខមាន បាទថ្ងៃហ្នឹងមកហូបចំនួន5មុខមក5មុខពេញទំហំបងប្អូនអើយតាសំបីតាញោមនេះណាញោមជើងទាគ្រឿងសមុទ្រនេះមួយចាននេះបងប្អូនហូបអស់10នាក់ល្មមមិនអស់ទៀតណាអាចខ្ចប់វិញផ្ទះប្រាប់បងប្អូនហើយចូលនៅ4 4មុខទៀតនេះពីណាដែលហូបឥឡូវនេះណាពីណាដែលហូប4មុខទៀតបងប្អូនឥឡូវហូបតែប៉ុណ្ណេះ10នាក់ឆ្អែតបាត់ហើយបងប្អូនណាបាទ បាទ មកកធុនធំនេះឆ្អែតបាត់ទៅហើយ10នាក់ហើយចូលនៅ4មុខទៀតពីណាដែលហូបឥឡូវនេះណាចុះផៅជិនគាត់គឺអញ្ចឹងបងប្អូនណាមាន់គឺស្រស់ណាបងប្អូន ទាខ្វៃ សំបីតែទាកាប់ទាខ្វៃគឺមានផ្លាស្ទិកបិទស្អាតកេះណាបងប្អូនណាលើពីលើដល់ក្រោមបងប្អូនយើងណាណាមកអែមហើយកាប់ណាចុះផៅជិនរៀបចំគឺក្បាលដល់ក្បាលខ្ទុយដល់ខ្ទុយជើងដល់ជើងមកអែមស្រែមកនេះបាត់ស្គុតណាបងប្អូនណាហើយចូលទៅ4 2មុខ3មុខទៀតពីណាដែលហូបឥឡូវនេះណាពីណាដែលហូបណាឆាបន្លែគ្រប់មុខនេះថ្ងៃកែងនេះមិនណាហូបបងប្អូនហូបអស់អត់ហូបមិនអស់ទេបងប្អូនណាហូបមិនអស់ទេហើយមកជូរទៀតនេះមកជូរមានខ្ចប់យកខ្សាកូនអាចារ្យនេះនេះណាបងប្អូនវិញបឹបគោខ្មែរណាគោខ្មែរកាប់ទៅខ្មែរទេបងប្អូនណានេះសិតតែសាច់ស្មាទៀតណាមានដាក់ពោះខ្មៅលែកលែកពូវិនពូវិនខ្ចីខ្ចីបងប្អូនឯងអត់ទេចំពោះជគាត់គឺមន់ដាក់ដោយមន់មួយពេញបឹបបងណាអូខេតើពីណាហូបអស់ឥឡូវ10នាក់នេះមានបងប្អូនមានវិញផ្ទះខ្លះឥឡូវចំពោះជគាត់គឺត្រៀមថងណាហូបមិនអស់គឺត្រៀមថងទុកឲ្យខ្ចប់យកផ្ទះណាអត់អត់កុហកបងប្អូនទេបាទបងប្អូនយើងណាវាមិនដែរពីណាហូបអស់បងប្អូនយើងហូប5មុខឲ្យពេញពេញខាងនេះបងប្អូនយើងបងប្អូនយើងថាអូចំពោះជិនអត់កុហកមែនអត់កុហករោងណាក៏រោងណាហើយថែមទៀតបងប្អូនថែមទៀត មែនមែនមែនមាននៅក្នុងវីដេអូក្រៅក៏ចឹងដែរ ក្រៅក៏អញ្ចឹងក្នុងក៏អញ្ចឹងថែមក៏ថែមមិនថយគឺថែមរហូតបងប្អូនថែមរហូតណាគឺចានគាត់សុំអញ្ចឹងបងដែរចានអានេះចានធ្លាប់ឆាសៃកែងបងប្អូនសៃកែងណាតែចាននឹងចាននឹងពេញបាទបាទហើយមើលមិនអីកុំថានេះគ្រាន់តែទាមួយគឺដាក់មួយឲ្យហ្មងទាមួយហ្មងទាខ្វៃមួយឲ្យហ្មងបាទទាខ្វៃមួយគឺដាក់មួយពេញចឹងហ្មងណាឥឡូវបងប្អូនណាជួយគ្រប់គ្រងជួយផងជួយគល់គឺមកធ្វើនៅភូមិត្រពាំងកសាំងស្រុកកំណើតឃុំជាជស្រុកកំចាញ់វាខេត្តវែងគឺផ្ទះលាក់ម្ដាយផ្ទាល់គាត់មិនមានអ្វីទេគាត់តែបងស្រីពៅគាត់ទិញផ្ទះចល័តមួយដើម្បីគាត់ស្នាក់នៅបាទ អញ្ចឹងយើងឡើងផ្ទះ អើហើយឡើងគេហដ្ឋានថ្មីឡើងបើភាសាខ្មែរថាឡើងផ្ទះគេហដ្ឋានក៏ភាសាខ្មែរដែរប៉ុន្តែយើងវាអាគេហដ្ឋានគឺវាធំទូលំទូលាយបើយើងផ្ទះតូចហ្មងអី6 7มันជាធំហ្មងដែរប៉ុន្តែសំដានចិត្តចុងភៅបងជិនគល់គឺឃើញចឹងបងប្អូនណាកុំភ័យថាអូយបងជិនគល់ចេះតែថាហូបតិចតិចលាក់លាក់អត់ទេបងប្អូនអើយណាវា10នាក់ហូបល្មមបាត់ទៅហើយចូលដល់ហូប4មុខទៀតទេបងប្អូនយកទៅណាវិញមិនខ្ចប់ទៅផ្ទះអីសល់អត់ទុកចោលឲ្យខ្ចប់ទៅផ្ទះណាអាឥឡូវតោះទៅមើលមុខទៀតបងណាតោះមកជឿមើល30តុកបង30តុក តាម ឲ្យហូបទាំងអស់បង តាម បងប្អូនណាបងប្អូនណាចងឯងចងបងប្អូនចងហើយទៅអត់ខ្វល់បងជិះទៅអត់ខ្វល់ទេបាទឡើងចាំដែរនេះទៅទៅបងប្អូនមើលផ្ទះផ្ទះផ្ទះមិនធំហ្មងថារស់នៅមានក្តីសុខផ្ទះប៉ុនក្បងដៃក៏មានក្តីសុខបងប្អូនណាមិនចាំថាមួយហាត់ពីរហាត់បីហាត់ទេផ្ទះតែប៉ុណ្ណឹងក៏មានក្តីសុខដែរបងប្អូនណាមិនច្រើនទេមានក្តីសុខបងប្អូនបាទឥឡូវជួបកែភ្លេងតិចណាមកជួបកែភ្លេងបងប្អូនអូគេនេះល្អណាស់លេងនៅពាក់សាំងហ្នឹងណា បាទបាទ អើហើយលេងយប់នេះមើលណាណៃមើល បាទបាទ ហើយថ្ងៃវិញដាក់បានណាកំប៉ុង ពីរមួយ អើពីរកំប៉ុងបាទខ្ញុំ8កំប៉ុងឥឡូវឥឡូវភ្លេងគាត់ដំណើរការវាយ៉ាងម៉េចដែរ ធម្មតា ធម្មតាដាច់ទេដែរ បាទដាច់ អូខេដាច់ខ្ញុំប៉ុនឲ្យតែដាច់ទេដល់មិនដាច់គឺខ្ញុំអត់សប្បាយចិត្តទេណា បាទបាទ សំខាន់តែរកស៊ីដូចគ្នាឲ្យតែឲ្យតែដាច់ដូចគ្នាគឺសប្បាយចិត្តដែរអញ្ចឹងហ្នឹងហើយហើយភ្លេងរស់នៅភូមិណាឃុំណាស្រុកណាខេត្តណាណា នៅឃុំ3ឃុំ1ពូនស្រុកកញ្ជ្រីខេត្តព្រៃវែង អូនៅភូមិបេងណាបងប្អូនយើងគាត់ភ្លេងគាត់នៅភូមិបេងឃុំ ឃុំ1ពូន ឃុំថ្មពូនស្រុកកជ្រៀក ខេត្តព្រៃវែង ខេត្តព្រៃវែងរស់នៅភូមិអីភូមិ ភូមិ ភូមិបេងភូមិបេងហើយភ្លេងគាត់ឈ្មោះអីសុំសុំ ហ៎ ហ៎ សម្បត្តិសាស្ត្រតន្ត្រីសម័យ អាម៉េច សម្បត្តិសាស្ត្រតន្ត្រីសម័យ សម្បត្តិសាស្ត្រតន្ត្រីសម័យភូមិពេញឃុំ ឃុំពូន ឃុំថ្មពូនស្រុកកជ្រៀកខេត្តព្រៃវែងយើងមកជួយគ្រប់គ្រងផងណា បាទ នៅជួយគ្រប់គ្រងផងដូចផងទីកងគេមើលច្រើនណាគេមើលច្រើនទេណា បាទ មើលច្រើនទេ ច្រើនបងច្រើន ដល់ជួយសែដែរជួយ ខ្ញុំហ្វេននេះឯង អើសែដែរសែអូខេសែដូចគ្នាហ្នឹងឥឡូវជួបគ្នាជួបហ្នឹងណា បាទជួយ អើឥឡូវលេងពីស្មានហ្នឹងគាត់អីទេមិនអីទេ បាទ មកខាតប្រេងប្រាប់នោះមកខាតប្រេងថាប្រាប់ថាមកជិះទៅសុំប្រេងមួយកានពីរកានឲ្យ បាទបាទបាទ ឲ្យភ្លឹបវិញអត់កុហកឯង បាទ ប៉ុន្តែលេងហ្នឹងកាលហ្នឹងលេងបងប្អូនមកពីពេញមកពីអីខ្ញុំមិនសូវដឹងណាបងប្អូនច្រើនណាអរគុណណាអរគុណច្រើន អរគុណច្រើនហើយលេងឲ្យដាច់រហូតបងប្អូនយើងជួយគ្រប់គ្រងណានៅភូមិបេងឃុំពពូនពពុពពូពពូនស្រុកកជ្រៀកខេត្តព្រៃវែងអត់តែស្គាល់សោះភូមិពពូនយើងទៅចិត្តចិត្តបកយ ចិត្តបក អើចិត្តបកយណាបងប្អូនជួយគ្រប់គ្រងផងណាលេងប្រាសាទ សម្បត្តិសាស្ត្រតន្ត្រី សម្បត្តិសាស្ត្រប្រតិសម័យបងប្អូនយើងគ្រប់គ្រងគ្រប់គ្រងផងណាបងប្អូនមើលបាយបងប្អូនមើលបាយនេះប៉ុន្តែល្ងាចមាននេះដែរមានសូលអីពីប្រាសាទមានពីស្អីអីដែរ មានវីដេអូមានតែទងជាតិ អេដាក់នោះដាក់នោះឲ្យឲ្យលេងកូនតាតិចតិចសប្បាយចិត្ត បាទបាទ។